ម្ចាស់សំណួរឈ្មោះងិនយិនមានសេចក្តីថាខ្ញុំកណាមានចម្ងល់មួយជាយូរណាស់មកហើយហើយខ្ញុំកណាព្យាយាមសាកសួរព្រះសង្ឃនិងលោកអាចារ្យដើម្បីឲ្យជួយបកស្រាយប៉ុន្តែការបកស្រាយនោះហាក់ដូចជាមិនទាន់ធ្វើឲ្យខ្ញុំយល់បានតែក្នុងរយៈពេលជាង1ខែនេះខ្ញុំបានស្គាល់ភេកព្រះអង្គហើយព្យាយាមស្ដាប់ការបកស្រាយសំណួរផ្សេងៗជារៀងរាល់ថ្ងៃជិត200សំណួរខ្ញុំក៏បានយល់ច្បាស់ថាការបកស្រាយនេះបានត្រឹមត្រូវសមហេតុផលតែនៅមានចម្ងល់ខ្លះៗទៀតសូមឲ្យព្រះអង្គជួយបកស្រាយសំណួរដូចខាងក្រោមបើតាមគ្រឹះសាសនាមនុស្សទាំងអស់គឺព្រះជាម្ចាស់ជាអ្នកបង្កើតតាំងពីមានមនុស្សពីរនាក់រហូតពាសពេញផែនដីបាទដូច្នោះមែននោះមនុស្សប្រកាសជាមានកំណើតដំបូងបំផុតរបស់ខ្លួនតើព្រះពុទ្ធអាចរលឹកជាតិកំណើតខាងដើមបំផុតរបស់ព្រះអង្គបានដែរឬទេតែបើមិនដូចការលើកឡើងក្នុងគ្រឹះសាសនាទេនោះតើកំណើតខាងដើមរបស់ព្រះអង្គត្រឹមណាកើតជាអ្វីតើព្រះអង្គបានព្យាករទុកអំពីព្រះយេស៊ូវដែលឬទេនៅក្នុងបិដកក្រោយពីជាង500ឆ្នាំថានឹងមានសាសនាមួយកើតឡើងដូចជាគ្រឹះសាសនានេះជាដើមជាចុងក្រោយនេះខ្ញុំកណាសូមអរគុណទុកជាមុននិងសង្ឃឹមថាព្រះអង្គនឹងជួយបកស្រាយនៅចម្ងល់ដែលកប់មកជាយូរណាស់មកហើយពីខ្ញុំកណាងិនយិននៅភ្នំពេញបាទសូមចម្រើនពរញោមអ្នកសួរចំពោះការលើកឡើងរបស់សាសនាគ្រីស្ទអាត្មាសូមមិនវិនិច្ឆ័យថាខុសឬត្រូវទេវាជាជំនឿរបស់គេហើយក៏មានមនុស្សរាប់កោតអ្នកគោរពជឿថាអញ្ចឹងទៅហើយប៉ុន្តែគ្រាន់តែសូមបន្ថែមថាសាសនាដែលនិយាយអំពីកំណត់កំណើតមនុស្សនោះមិនមែនមានតែគ្រឹះសាសនាទេនៅក្នុងសាសនាដតីទៀតក៏មាននិយាយដែរដូចជានៅក្នុង Hindu ឬក៏នៅក្នុងព្រហ្មញ្ញសាសនានិយាយពីការកកើតមនុស្សនឹងផ្សេងពីគ្រឹះសាសនាទៅទៀតណាគ្រឹះសាសនាទៅទៀតដូចតែគេយល់ថាពាក្យថាព្រំលិខិតនេះជាប់មកជាទម្លាប់ខ្មែរយើងប្រើមិនតាន់ឈប់ផងព្រំលិខិតគ្រឹះខិតនឹងឲ្យទាំងកំណើតឲ្យទាំងជីវភាពឲ្យទាំងពេលស្លាប់ទៅទៀតនឹងក៏មាននិយាយដែរមានវណ្ណៈផ្សេងគ្នានឹងក្នុងព្រហ្មញ្ញសាសនាគេនិយាយថាវណ្ណៈទៀបថោកកើតពីរោមជើងប្រព្រំវណ្ណៈលមុំទៅកើតពីត្រឹមភ្លឺរោមណៈកណ្ដាលកើតពីទ្រូងអញ្ចឹងទៅវណ្ណៈខ្ពស់កើតពីប្រអស់របស់ប្រព្រំអញ្ចឹងទៅវាជាជំនឿរបស់អ្នកកាន់សាសនាអាត្មាក៏មិនថាគេខុសទៀតប៉ុន្តែយើងបែរមកក្នុងព្រះពុទ្ធសាសនាវិញញោមសួរថាតើព្រះអង្គមានសម្ដែងពីរឿងកំណត់កំណើតមនុស្សដែរឬទេណាសម្ដែងមិនអត់ទេគឺភាពដំបូងឡើយនៃកំណើតមនុស្សដែលព្រះអង្គសម្ដែងនោះគឺសម្ដែងថាគ្មានទីបំផុតទេហើយរហូតដល់ទៅព្រះអង្គសម្ដែងថាកំណើតមនុស្សនេះវាមិនមែនមានត្រឹមតែផែនដីនឹងទៀតផែនដីមុនក៏មានដែរហើយផែនដីមុននឹងក៏មានច្រើនជាអនេករាប់មិនអស់វាជាការវិលវល់នៃវដ្តចក្រនឹងកើតរលាយអញ្ចឹងជាធម្មតាមានផែនដីតែងតែមានសត្វលោកជាធម្មតាអញ្ចឹង
នឹងហើយក្នុងដំណរហ្នឹងដូចជាកង់រត់អញ្ចឹងឬក៏កង់រថយន្តអញ្ចឹងយើងរកខាងណាខាងដើមមិនឃើញយ៉ាងណាដើមនៃសង្សារវដ្តដើមនៃកំណើតសត្វលោកនោះរកមិនឃើញដូច្នោះដែរដូចជាយើងចង់ដឹងថាតើមេមន់និងកូនមន់ពីណាកើតមុនពួងមន់មេមន់ពីណាកើតមុនអញ្ចឹងណាវាមិនអាចថាមេកើតមុនវាមិនអាចថាកូនកើតមុនអាត្មាឧទាហរណ៍មួយទៀតដូចជាជំងឺក្អកអ្នកវិទ្យាសាស្ត្រក៏មិនអាចរកថាដំបូងឡើយនោះកើតពីកាលកើតពីឆ្នាំណាក្អកផ្ដាសាយអីចឹងណារកវាមិនឃើញណាឆ្នាំដំបូងហ្នឹងនិយាយរួមឲ្យតែមានមនុស្សវាមានណាហ្នឹងធម្មតាចឹងប៉ុន្តែសំខាន់អ្នកវិទ្យាសាស្ត្រហ្នឹងរកឆ្នាំព្យាបាលបានអត់សំខាន់វានៅតែនេះទេសំខាន់វាមិនមែនត្រូវដឹងថាតើការក្អកផ្ដាសាយហ្នឹងមានតាំងពីកាលជាធម្មតាមនុស្សទៅវាកើតមកមានក្អកមានផ្ដាសាយមនុស្សណាដែលកើតមកមិនដែលមានផ្ដាសាយមិនដែលមានក្អកគ្មានទេវាត្រូវតែឈឺម្ដងមកកាលអញ្ចឹងប៉ិនសួរថាជំងឺក្អកផ្ដាសាយហ្នឹងមានតាំងពីកាលទេហោះអញ្ចឹងណាមានតាំងពីកាលអ្នកណាទៅដឹងវិទ្យាសាស្ត្រហ្នឹងក៏រកកំណត់ឆ្នាំបានដែរគ្រាន់តែរកប្រភពឃើញថាវាកើតពីអីអាហ្នឹងរកឃើញអញ្ចឹងណាដំបូងវាបំលែងមកពីអីអាហ្នឹងរកឃើញហើយត្រូវដាក់ឆ្នាំអីអាហ្នឹងរកឃើញប្រពុតដូចគ្នាឲ្យទៅរកកំណើតតាំងពីដើមដំបូងហ្នឹងវាមកពីណានោះណាវាមានតាំងពីកាលហ្នឹងវាអត់មានទេពីព្រោះផែនដីហ្នឹងក៏វារកដំបូងបំផុតអត់ឃើញដែរវាតែអញ្ចឹងដូចយើងទៅរកអាកាសมันមានទីបំផុតអញ្ចឹងណាបើយើងទៅរកអាកាសឃើញទីបំផុតទៅរកដើមសត្វលោកដំបូងឃើញដូចគ្នាវាអត់វាសត្វទីបំផុតដូចគ្នាអាកាសអនន្តោអាកាសมันមានទីបំផុតពុទ្ធញ្ញាណហ្នឹងអនន្តាំងពុទ្ធញ្ញាណក៏មិនមានទីបំផុតដែរសត្វលោកហ្នឹងសង្សារវដ្តហ្នឹងក៏មិនមានទីបំផុតដែរដូចគ្នាអញ្ចឹងណាប៉ុន្តែរឿងវាទៅណាក៏ទៅទៅវាដល់ណាក៏ដល់ទៅសត្វហ្នឹងវាកើតតាំងពីអង្កាលក៏កើតទៅនេះដែលយើងជាអ្នកសិក្សារកការពិតវិញណាអាត្មាមិនចង់និយាយវែងឆ្ងាយទេដែលញោមសួរថាពពុតមានសម្ដែងអត់រឿងហ្នឹងថាសម្ដែងថារកទីបំផុតវាអត់ឃើញដូចគ្នានឹងយើងរកអាកាសទីបំផុតនៅណាអាកាសមានអ្នកមានរិទ្ធខ្លះហ្នឹងចង់ដឹងថាអាកាសដល់ណាព្រះអង្គថាវាគ្មានទីបំផុតព្រះអង្គថាគ្មានទីបំផុតវាអត់មានមែននឹងឯងទៅរកក៏វាមិនអស់ហើយសាសនាទាំងឡាយដែលតាំងខ្លួនជាអ្នកបង្កើតភិកច្រើនហ្នឹងគឺត្រឹមផែនដីមួយនឹងឯងព្រោះព្រះអង្គថាផែនដីក៏មិនមែនមានតែមួយនឹងដែរវាច្រើនរាប់មិនអស់មកហើយហើយបើផែនដីច្រើនអញ្ចឹងសុរសត្វលោកមានតាំងពីកាលវាមានតែប្រចាំសង្សារវដ្តតែអញ្ចឹងចុះបើរកទីបំផុតខាងដើមមិនឃើញអញ្ចឹងត្រូវធ្វើម៉េចទេវិធីធ្វើមានដូចគ្នានឹងអាត្មាលើកអំពីជំងឺក្អកអញ្ចឹងសម័យព្រះមានទេអាហ្នឹងមានមុនសម័យព្រះមានទេអាជំងឺជំងឺក្អកហ្នឹងមាននិយាយរួមទៅមនុស្សណាតកើតមកវាមានក្អកឲ្យកំណត់ថាក្អកហ្នឹងមានពីពេលណាយើងអាចនិយាយបានថាមានត្រឹមមានមនុស្សកើតប៉ុន្តែមនុស្សកើតហ្នឹងពីអង្កលអាហ្នឹងអត់ដឹងទៀតប៉ុន្តែចង់ជំងឺឯងមានពីណាមកក៏មានទៅចង់មានពីណាក៏មានទៅព្រោះរបស់វាត្រូវមានអញ្ចឹងតែសំខាន់នោះពេទ្យហ្នឹងអាចរកប្រភពឃើញប្រភពឃើញថាវាឆ្លងពីអីជំងឺខ្លះវាមកពីសត្វនេះសត្វនោះអញ្ចឹងណាឬក៏ដោយសារអាកាសធាតុវាប្រែប្រួលមកពីហូបរបស់មិនស្អាតមេរោគនោះវាឆ្លងមកពីនេះពីនោះអាហ្នឹងរកឃើញដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងថ្វីត្បិតថាកំណើតដំបូងមានត្រឹមណាគ្មានណាទៅកំណត់បានក៏ពិតមែនក៏ប៉ុន្តែព្រះអង្គបានបញ្ញត្តិថាមេកំណើតរបស់សត្វហ្នឹងគឺស្អីនៅក្នុងបរិច្ឆសមុប្បាទអានឹងសិក្សាទៅវាជ្រៅបន្តិចណាមានជាតិកំណើតមកពីមានអីអានឹងព្រះអង្គដឹងថាមកពីមានភព
ហើយភពនឹងមកពីមានអីមកពីមានឧបាទានការប្រកាន់ឧបាទានមកពីមានអីមកពីមានតណ្ហាតណ្ហាមកពីមានអីមកពីមានវេទនាការសោយអារម្មណ៍មានសុខខ្លះទុក្ខខ្លះហ្នឹងវេទនាមានហ្នឹងមកពីមានអីថាមកពីមានផស្សៈការប៉ះពាល់ផស្សៈមានមកពីមានអីថាមកពីមានអាយតនៈអាយតនៈមានមកពីមានអីថាមកពីមាននាមរូបនាមរូបមកមានមកពីមានអីថាមកពីមានវិញ្ញាណវិញ្ញាណមានមកពីមានអីថាមកពីមានអភិសង្ខារការតតែងនៅវិបាកទាំងអស់ហ្នឹងតួកម្មហ្នឹងតែម្ដងអភិសង្ខារហ្នឹងហើយអភិសង្ខារហ្នឹងកើតមានព្រោះមានអីមេកពូលរបស់វាគឺអវិជ្ជាហ្នឹងតែម្ដងនឹងប្រភពដឹងអញ្ចឹងដូចអ្នកវិទ្យាសាស្ត្រមិនអាចទៅដឹងថាកំណើតហ្នឹងកើតពីឆ្នាំណាក៏ប៉ុន្តែអាចស្រាវជ្រាវរកឃើញថាមេរោគហ្នឹងវាកើតពីស្អីអាចដឹងបានអញ្ចឹងហើយត្រូវកម្ចាត់ទៅវិញដោយប្រើថ្នាំរបៀបណាឃើញទេសំខាន់ណាស់ទៅនឹងសំខាន់ណាស់សំខាន់ទៅនឹងដឹងប្រភពនៃការកើតរោគហ្នឹងហើយដឹងវិធីសាស្ត្រក្នុងការកម្ចាត់មេរោគហ្នឹងគឺជារឿងពិសេសសម្រាប់ពេទ្យដែលព្យាបាលជំងឺហើយដូចយើងអញ្ចឹងយើងទៅពេទ្យយើងមិនចង់ទៅដឹងថារោគហ្នឹងកើតពីឆ្នាំណាទេសំខាន់ទៅព្យាបាលរោគអាត្មានិយាយនេះមិនមែនជាការស្ដីឲ្យញោមទេវាចងល់ឆ្ងល់វាត្រូវតែសួរអញ្ចឹងហើយព្រោះតែមិនយល់នឹងឯងបានវាជាតបែករឿងសាសនាច្រើនហើយខ្ញុំសួរថាតើពពុទ្ធមានសម្ដែងដែរទេថាកន្លងទៅប្រមាណ100ឆ្នាំមានសាសនាមួយឈ្មោះនេះរឿងគេសួរពីសាសនាហ្នឹងព្រះអង្គគ្មានពេលឆ្លើយទេខ្ញុំចិត្តបរិណពៀនហ្នឹងមានសុផតតិហ្នឹងទៅសួរព្រះអង្គដែរថាសាសនានេះវាអញ្ចឹងព្រះអង្គថាបានហើយសុផតតិប្រាប់វាមិនអស់ទេរឿងជំនឿនៅក្នុងសាសនាផ្សេងផ្សេងហ្នឹងតែតថាគាត់មានពេលខ្លីណាស់យើងគ្រាន់តែឲ្យកន្លឹះមួយថាបើអរិយមគ្គមាននៅក្នុងសាសនាណាអាហ្នឹងសាសនាវាគ្រាន់តែជាផ្លាកសម្រាប់មនុស្សគិតទេប៉ុន្តែព្រះអង្គថាបើអរិយមគ្គមាននៅក្នុងសាសនាណាបុគ្គលទី1ក៏មានក្នុងសាសនានោះបើអរិយមគ្គអង្គ8មាននៅក្នុងសាសនាណាអរិយបុគ្គលទី2ក៏មានក្នុងសាសនានោះនិយាយសរុបដោយគ្លីថាបើផ្លូវត្រូវមាននៅទីណាការដើរទៅរកកន្លែងផុតទុក្ខក៏មាននៅក្នុងទីនោះនឹងនិយាយស្ដាប់បានទោះបីពាក្យផ្លាកសាសនាអីក៏ដោយប៉ុន្តែផ្លាកសាសនាអីក៏ដោយតែបើអរិយមគ្គមិនមាននៅក្នុងនឹងទេវាគ្មានផ្លូវត្រូវនៅក្នុងនោះទេការដើរទៅរកទីផុតទុក្ខក៏មិនមានដូចគ្នាដូចពេទ្យអញ្ចឹងពេទ្យសម្រាប់ព្យាបាលរោគឲ្យជាអញ្ចឹងបើជំនាញពិតប្រាកដมันមាននៅក្នុងពេទ្យណាទេពេទ្យនោះទោះដាក់ពេទ្យទេវតាក៏ដោយទោះបីដាក់ពេទ្យព្រំក៏ដោយតែបើជំនាញពិតប្រាកដវិធីសាស្ត្រពេទ្យពិតប្រាកដវាមិនមានទេការព្យាបាលរបស់ពេទ្យនោះវាមិនអាចជាបានទេនឹងចង់បញ្ចប់ថ្មាលើករឿងមួយចាស់ដូចជាភិក្ខុមួយអង្គហ្នឹងតាមអត្ថកថាលោកប្រាប់មកថាពីមុនលោកធ្លាប់កើតជាព្រំហើយធ្លាប់តែចង់ដឹងថាលោកនេះមានទីបំផុតត្រឹមណាចូលឈានដើររອບចក្រវាលនឹងវាមិនអស់វាអត់ចក្រវាលានេះអនន្តានេះតែចក្រវាលគាត់ថាក៏មិនមានទីបំផុតដែរដល់វានិស័យវាធ្លាប់សន្សំអញ្ចឹងមកដល់មកកើតជាមនុស្សនេះមកបួសឮថាព្រះអង្គអាចដឹងជាតិមុខជាតិក្រោយបានអីអញ្ចឹងទៅមកសួរព្រះអង្គសួរថាតើចក្រវាលនឹងដល់ណាអញ្ចឹងព្រះអង្គអត់ឆ្លើយ3ដងហើយខឹងព្រះអង្គថាបើព្រះអង្គដឹងឆ្លើយថាដឹងបើមិនដឹងទេខ្ញុំនឹងសឹកទៅចូលសាសនាដតេបានព្រះអង្គថាមនាលភិក្ខុតថាគតមានធ្លាប់សន្យាថាគ្រប់សំណួរដែលអ្នកលើកឡើងហ្នឹងតថាគតត្រូវតែសម្ដែងទេថាអត់ទេតែអាហ្នឹងមានទោសរបស់តថាគតឯណា
បានព្រះអង្គលើកឡើងចេះអ្នកមិនខុសពីបុគ្គលដែលត្រូវព្រួញដុកទ័រនៅចិត្តពេទ្យនៅចិត្តមិនអោយដកព្រួញចេញទេអ្នកចង់ដឹងថាគេបាញ់ខ្ញុំនៅតណារសាព្រួញហ្នឹងទុកសិនឲ្យវាដោតជាប់ខ្លួនសិនទៅដឹងទៅគេឈរនៅណាបាញ់ព្រួញមកពីណាចង្អាយប៉ុន្មានប្រើកម្លាំងវាម៉េចបានមិនត្រូវខ្ញុំហ្នឹងអ្នកមិនតន់រស់អ្នកបាញ់ឃើញមិនតន់រស់ឆ្នាំពឹសឃើញពិតប្រាកដអ្នកត្រូវស្លាប់យ៉ាងណាមិញការគិតវែងឆ្ងាយពេកពីលោកនេះលោកដតីនឹងវែងឆ្ងាយពេកវាផ្លិចដកព្រួញគឺទិដ្ឋិរបស់យើងនៅក្នុងខ្លួននេះនៅក្នុងលោកនេះមាន2ណាខ្ញុំសមតិសច្ចៈនិងបរមត្ថសច្ចៈកាលណាបើរកឃើញទៅដល់បរមត្ថសច្ចៈហើយសត្វបុគ្គលមិនមានទេទោះបីយើងបង្កើតថាព្រះអាទិទេពជាអ្នកបង្កើតមាន God មានអីជាអ្នកបង្កើតសួស្អីវានៅតែក្នុងបញ្ញត្តិទេវានៅតែក្នុងបញ្ញត្តិទេតែធាតុពិតមានតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណវត្ថុធាតុទាំងឡាយវាមានការប្រែប្រួលហើយវាទៅដល់ធាតុដើមរបស់វាឧទាហរណ៍ដូចជាដីអញ្ចឹងដីឥដ្ឋហ្នឹងគេយកមកធ្វើជារូបច្រើនត្រូវគោរូបឆ្នាំងរូបចង្ក្រានរូបអីយើងហៅទៅតាមហ្នឹងអញ្ចឹងទៅប៉ុន្តែធាតុពិតដល់ពេលវ័យរលាយទីបំផុតទៅវាទៅជាដីទៅវិញការផ្សំគុំឡើងនៃធាតុទាំងឡាយមានកាសធាតុវិញ្ញាណធាតុទាំងអស់ហ្នឹងគឺវាអត់មាននៅតាមបង្កប់បញ្ជារបស់នរណាទេបើកាលណាយើងគិតថាវានៅក្នុងអំណាចរបស់អ្នកបង្កើតយើងពិតជាមិនយល់ពាក្យថាអនត្តាធម៌ទេពាក្យថាអនត្តាធម៌គ្មាននៅក្នុងអំណាចបុគ្គលណាម្នាក់ទេសូម្បីតែខ្លួនយើងក៏គ្មានអំណាចអ្វីលើខ្លួនយើងនឹងដែរចុះតម្រុំតែបុគ្គលដតីនោះធ្វើមិនមានអំណាចទៅបង្កើតបុគ្គលដតីបានទៅរៀបចំវាសនាឲ្យអ្នកដតីបាននឹងហើយបើយើងជាតែយល់ថាអ្វីៗព្រះសិរអ្នកធ្វើទាំងអស់ជុំមេរោគទាំងអស់ហ្នឹងពីណាអ្នកធ្វើមេរោគអេប៉ូឡាអីថ្មីថ្មីទៀតពីណាមកបង្កើតទៀតឥឡូវហ្នឹងហើយក្នុងសាសនាខ្លះអត់និយាយពីជាតិមុនទេគឺព្រះអ្នកបញ្ជូនមកជាតិនឹងត្មងថាអ្នកដែលប្រព្រឹត្តខុសមិនជឿព្រះចុះចាំព្រះដាក់ទណ្ឌកម្មហើយចុះអ្នកទៅបង្កើតថ្មីនេះខ្លះនៅក្នុងពោះងាប់បាត់ហ្នឹងទៅយើងសំគួរថាព្រះដាក់ទណ្ឌកម្មគ្នាដែរតែក្រណញ្ញាឲ្យគិតទេប៉ុន្តែជំនឿរបស់សត្វលោកយ៉ាងម៉េចអានឹងបានសុខម៉េចជឿអញ្ចឹងអាត្មាមិនយល់ថាអីទេប៉ុន្តែសរុបសេចក្តីមកវិញថ្វីបិទថាព្រះអង្គមិនបានកំណត់ថាដើមបំផុតនៃសង្សារវដ្តនឹងត្រឹមណាតែព្រះអង្គបានសម្ដែងអំពីមូលហេតុនៃសង្សារវដ្តហើយនឹងផ្លូវបញ្ចប់ទុកទៅវិញយ៉ាងច្បាស់លាស់គឺអរិយមគ្គអង្គ8ដែលជាផ្លូវទៅកាន់ទីរំលត់ទុកដោយអាត្មាប្រៀបធៀបនឹងពេទ្យអញ្ចឹងអ្វីត្បិតថាពេទ្យមិនបានដឹងកាលបរិច្ឆេទនៃជំងឺនឹងមានតាំងពីពេលណាប៉ុន្តែពេទ្យអាចរកប្រភពនៃការកើតជំងឺឃើញហើយនឹងវិធីព្យាបាលជំងឺបាននឹងអញ្ចឹងឲ្យបានជាព្រះសម្មាសម្ពុទ្ធឈ្មោះថាមហាពេទ្យពុទ្ធោមហាវេជ្ជោធម្មោឱសថោព្យាបាលរោគកិលេសដែលជាពូជនៃសង្សារវដ្តអញ្ចឹងមេបង្កើតសត្វលោកមិនមែនអ្នកណាទេគឺកិលេសចឹងសរុបមកថាមិនមែនព្រះអង្គមិនសម្ដែងអំពីកំណរកំណើតនឹងទេគឺសម្ដែងថាវាគ្មានទីបំផុតនឹងណានឹងហើយដែលព្រះអង្គសម្ដែងនោះក្រៅពីនឹងគេសម្ដែងថាមកពីនេះមកពីនោះហើយឲ្យអ្នកដែលនិយាយថាមកពីនេះពីនោះនឹងសាសនាដែលមិនដូចគ្នាហើយជជែកគ្នាមិនឆ្លោះគ្នាខ្លះគេថាមកពីព្រំខ្លះគេថាមកពីអញ្ចេះខ្លះគេថាមកពីអញ្ចោះឆ្លោះគ្នាប៉ុន្តែដល់រកការពិតឃើញវាអត់មានពីណាអ្នកឲ្យមកទីហោថាអពីមុនឲ្យតែយើងចុកពោះម្នាក់គេថាត្រូវអំពើគេមកពីគេធ្វើអំពើបានវាអញ្ចឹងម្នាក់ទៀតគេថាអ្នកតាធ្វើមកពីអ្នកតាធ្វើបានវាប៉ោងពោះអញ្ចឹងចុកពោះអញ្ចឹង
សាគ្រូបកែបកែណាអមួយទៀតគេថាមកពីខ្មោចចបួជួចូលអីចឹងទៅហើយសួរតើឲ្យអ្នកទាំងអស់គ្នានឹងជជែកគ្នាមើលត្រូវគ្នានេះជំនឿផ្សេងផ្សេងគ្នាអញ្ចឹងប៉ុន្តែមួយទៀតគាត់រៀនប៉ែតគាត់អេកូមើលទៅឃើញអាខ្នែងពោះវៀនហ្នឹងត្រូវអាហារចូលទៅវារីកដល់រីកទៅគាត់ថាតើកាត់ចេញពីព្រោះគាត់បដិសេធថាវាអត់មានខ្មោចធ្វើវាអត់មានខ្មោចសបួជួវាអត់មានព្រាយបាទបលាំងកតោងខៀវអីធ្វើទេតើវះកាត់ទៅវាជាប៉ុន្តែថាប៉ុណ្ណឹងក៏វាមិនតាន់បាត់ឆ្លោះគ្នាដែរនឹងពេលដឹងច្បាស់អញ្ចឹងក៏ដោយវាតលព្យាបាលសិនណាព្យាបាលសិនដល់ព្យាបាលហើយវះហើយកាត់ហើយវះកាត់ឈឺណាមិនស្រួលណាការបដិបត្តិតាមពពុតនេះគឺពិបាកអញ្ចឹងប៉ុន្តែដល់វះដកនៅទិដ្ឋិនឹងចេញបានដឹងថាអូវាអញ្ចឹងតាដរាបណាមិនតាន់បានចូលទៅបដិបត្តិឲ្យដឹងច្បាស់នៅពូជនៃសង្សារវដ្តនឹងវាជាអ្វីទេក្រិនតែត្រឹមទ្រឹស្ដីក៏មិនតាន់ច្បាស់លាស់ដែរឥឡូវនេះដូចជាអាត្មាសំដែងហ្នឹងវាទ្រឹស្ដីព្រះអង្គសំដែងមកអញ្ចឹងដូចជាពេទ្យចូលទៅប្រាប់ថាអប៉ុនឌីសិតនេះណាវាអត់មានខ្មោចធ្វើវាអត់មានខ្មោចបញ្ជូនមកវាអត់មានពេលណាធ្វើអីទាំងអស់គឺវាកើតមកអំពីការអាហារចូលទៅក្នុងខ្នែងពោះវៀនប៉ុណ្្នឹងក៏គេស្ដាប់មិនតាន់បានដែរឥឡូវអាត្មានិយាយអញ្ចឹងអ្នកដែលកាន់សាសនាកំពុងតែជឿតែព្រះអ្នកបកាសសូត្រយល់ស្របទេមិនយល់ស្របទេអាចប្លងដាក់អាត្មាទៀតផងប៉ុន្តែការពិតហ្នឹងព្រះអង្គមិនបខំឲ្យជឿទេព្យាយាមសិនទៅបដិបត្តិសិនទៅហើយឃើញវាអញ្ចឹងមែនអត់អញ្ចឹងបានជាធួរហ្នឹងនៅក្នុងគុណរបស់ព្រះធម៌ព្រះអង្គសម្ដែងថាសន្តតិកោជាធួរគឺព្រះអរិយបុគ្គលដឹងពិតឃើញពិតដោយបច្ចវេកណញ្ញាណគឺថានឹងបានដឹងដោយស្ដាប់ដោយជឿបុគ្គលដទៃនោះនោះក៏ទេអញ្ចឹងអ្វីដែលព្រះអង្គបានដឹងនេះមិនមែនដឹងតាមគេទេគឺដឹងដោយប្រាជ្ញារបស់ព្រះអង្គដោយពលត្រូវដោយព្រះអង្គឯងយ៉ាងណាមិញបើនរណាចង់ដឹងតាមព្រះអង្គឆ្លងកាត់តាមរយៈសិក្សាមិនគ្រប់គ្រាន់ទេទាល់តែបដិបត្តិទៀតចង់បញ្ចប់គឺបដិវេធៈគឺការចាក់ធ្លុះចំពោះសភាវៈពិតថាប៉ុណ្ណាវាប៉ុណ្ណឹងដូចអ្នកជំងឺនឹងអញ្ចឹងឬគ្រូខ្មែរថាខ្មោចធ្វើទៅអំពើគេឬក៏ព្រាយធ្វើហោឬពេទ្យថានឹងក្រុមពូវៀនឬក៏ថាខ្នែងពូវៀនទេអញ្ចឹងវាត្រឹមតែលឺហ្នឹងវាអត់តាន់អត់តាន់ច្បាស់ដល់ពិសោធន៍មើលឲ្យមើលសិនទៅឲ្យគ្រូខ្មែរផ្លុំសិនទៅវាជាអត់វាអត់ជាសន្ទុកយូរពេកងាប់ដែរណាហ្នឹងវាមានពេលកំណត់របស់វាឲ្យពេទ្យវះម្ដងដល់វះកាត់អាខ្នែងនឹងចេញដេស្អាតមកទឹកកាត់ធ្នេទៅជាទៅថ្ងៃក្រោយពីមកពីណាមកកុហកថាអាចកពោះកាលនឹងគឺដោយសារតែខ្មោចធ្វើជឿទៀតអត់អត់ទេអ្វីដែលបានពាល់ត្រូវដោយខ្លួនឯងហើយឈប់ជឿគឺបានពិសោធន៍ផ្ទាល់តែម្ដងប៉ុណ្្នឹងសិនចុះ